សិក្ដីប្រកាសព័ត៌មានករណីបោរប្រាស់លេខចរបញ្ជីភ្នំពេញ 2AQ1333 លររថយន្តពីរគ្រឿងផ្សេងគ្នារថយន្ត Hyundai បំពាក់ផ្លាកលេខស្របច្បាប់និងរថយន្ត Lux CNX200T បំពាក់ផ្លាកលេខคล้ายคลายក្រសួងសាធារណការនៅដិតចិញ្ចូនមានកិត្តិយសជួលដំណឹងដល់សាធារណជនឲ្យបានជ្រាបថា នេប៉ាល់កន្លងទៅថ្មីៗនេះមានករណីផ្សព្វផ្សាយរូបភាពលើបណ្ដាញសង្គម Facebook នានាអំពីរថយន្ត2គ្រឿងប្រើប្រាស់លេខចொបបញ្ជីភ្នំពេញ 2AQ 1333លររថយន្ត2គ្រឿងផ្សេងគ្នារថយន្ត Hyundai និងរថយន្ត Luxsee NX200T បង្កការភ្នាក់ងារផ្អើលជាសាធារណៈក្រោយពីបានធ្វើការស្រាវជ្រាវតាមប្រព័ន្ធស្វែងប្រវត្តិកម្មចொបបញ្ជីយានយន្តនិងពិនិត្យលើសំណុំឯកសារពាក់ព័ន្ធក្រសួងសោមធ្វើការបំភ្លឺដូចខាងក្រោម 1. រថយន្ត Mazda Hilux Hyundai បានចោះបញ្ជីប្រើប្រាស់ផ្លាកលេខស្របច្បាប់ក្នុងឆ្នាំ 2021. 2. រថយន្តรถ Cnx 200T ប្រើប្រាស់ផ្លាកលេខคล้ายๆផ្ទុយពីក្រុមផ្សារច្បាប់ស្ដីពីចរាចរផ្លូវគោកនិងអនុក្រឹត្យស្ដីពីការចោះបញ្ជីផ្ដាល់បានសម្គាល់យានចំនេះនឹងបំពែកផ្លាកលេខសម្គាល់យានចំនេះ។ ការណៃរជនលុចស៊ីស NX200T បំពែកផ្លាកលេខคล้ายๆខាងលើក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើការចុនដំណឹងទៅអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធរួមមានអគ្គស្នងការដ្ឋាននគរបាលជាតិ អគ្គនាយកដ្ឋានគយនិងរដ្ឋតករកម្ពុជាអគ្គនាយកដ្ឋានពន្ធដារដើម្បីចាត់វិធានការតាមផ្លូវច្បាប់ឆ្លៀតក្នុងឱកាសនេះក្រសួងស ोम ជំរាបជូនផងដែលថាការចោបបញ្ជីយានយន្តរបស់ក្រសួងសាធារណការនៅដកជិនជូនគឺត្រូវបានធ្វើឡើងតាមប្រព័ន្ធស្វ័យប្រវត្តិកម្មដំណើរការផ្ទៀងផ្ទាត់ភាពត្រឹមត្រូវដោយស្វ័យប្រវត្តិធានាមិនឲ្យមានការចោបបញ្ជីចាញ់ផ្លាកលេខស្ទួនឬយានយន្តចោបបញ្ជីដោយគ្មានការបងពុននាំចូលព្រមទាំងមាន QR code សម្រាប់ scan ផ្ទៀងផ្ទាត់គលបញ្ជីជាសាធារណៈនៅលើផ្លាកលេខនឹងបានសម្គាល់យានយន្តថែមទៀតផង តាមបីអាចដឹងថាយានยนต์មានចொបបញ្ជីបំពែកផ្លាកលេខមាន QR code ត្រឹមត្រូវឬคล้ายคล้ายសូមសាធារណជននិងបណ្ដាញសារព័ត៌មានចូលរួមស្វែងយល់និងផ្សព្វផ្សាយសេចក្តីជូនដំណឹងចុះថ្ងៃទី25ខែកញ្ញាឆ្នាំ2017ស្ដីពីវិធីផ្ទៀងផ្ទាត់ភាពត្រឹមត្រូវនៅបានសម្គាល់យានยนต์បានបើកបរយានยนต์វិញ្ញាបនបត្រនិងលិខិតត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានยนต์និងផ្លាកលេខយានยนต์មាន QR code ក្រសួងសាធារណការនិងដឹកជញ្ជូនរួមជាមួយអាជ្ញាធរពពន់និងបន្តជំរុញការផ្សព្វផ្សាយដល់សមាជិកចាស់អនុវត្តច្បាប់និងសាធារណជនពីវិធីផ្ទៀងផ្ទាត់ភៀបត្រឹមត្រូវនៅរាល់ឯកសារពពន់និងយានយន្តនិងបានបើកបអឲ្យបានទូលំទូលាយដើម្បីកាត់បន្ថយនិងឈានទៅរកការលុបបំបាត់ការក្លែងបន្លំឯកសារសាធារណៈនិងធានាសន្តិសុខសង្គមជាពិសេសការពីបងប្អូនប្រជាពលរដ្ឋពីភាពងាយរងគ្រោះ ដោយសារក្រុមឬបុគ្គលទុច្ចរិតក្រសួងសូមធ្វើការអំពីវាញដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវយករថយន្តរបស់ខ្លួនទៅធ្វើការចោះបញ្ជីពាក្យផ្លាកលេខឲ្យបានស្របច្បាប់មុននឹងយកទៅប្រើប្រាស់និងសូមជៀសវាងការប្រើប្រាស់យានយន្តដោយមិនបានចោះបញ្ជីបំពាក្យផ្លាកលេខសម្គាល់ស្របច្បាប់ឬបំពាក្យផ្លាកលេខសម្គាល់คล้ายៗដោយករណីខាងលើ អសរ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាននឹងសូមបណ្ដាញសារព័ត៌មានសហការផ្សព្វផ្សាយជាសាធារណៈឲ្យបានទូលំទូលាយ